ចឹងទេវតានៅលើមេឃយើងមើលមិនឃើញមិនបាច់គោរពទេញោមគោរពក្តីមិនគោរពក្តីវាអត់មានជាសរីមង្គលសួស្តីឯណាព្រោះតែយើងអុជទៀនអុជធូបបូជាទេវតានៅលើមេឃនឹងទេតែបើយើងបូជាទេវតានៅក្នុងផ្ទះយើងឈ្មោះថាមានសរីសួស្តីពិតប្រាកដអាត្មាភាពនិយាយមែនណាញោមទាំងអ្នកដែលធ្វើកិច្ចការងារឧទាហរណ៍ថាត្រូវទៅណាផ្លូវឆ្ងាយមិនបាច់បន់ទេវតាលើមេឃឲ្យជួយទេមកថ្វាយបង្គំមេដាបិតាញោមបើគាត់នៅរស់យើងថ្វាយបង្គំគាត់បើគាត់ចែកឋានទៅហើយមានធាតមានកោតគាត់ថ្វាយបង្គំគាត់ហើយសុំពរជ័យពីគាត់នេះឯងជាពរជ័យដែលយើងលឺនឹងតិចពិតណាញោមលឺនឹងតិចពិតហើយចេញអំពីចិត្តបរិសុទ្ធទៀតមែនញោមទេវតានៅលើមេឃនេះស្រឡាញ់យើងតែពេលយើងឲ្យអីស៊ីទេយើងបូជាទៅគេស្រឡាញ់យើងហើយប៉ុន្តែទេវតានៅក្នុងផ្ទះនេះថែរក្សាយើងដោយអត់មានគិតថាយើងសោកប៉ាន់ទេពីព្រោះកាលពីសម័យពុទ្ធកាលរហូតមកដល់សម័យសពថ្ងៃនេះក្តីឬក៏មុនសម័យពុទ្ធកាលក្តីមនុស្សទាំងឡាយតែងតែធ្វើការបូជាព្រំដែលគេសន្មត់ថាជាអ្នកបង្កើតលោកនេះមកអ្នកកាន់សាសនាព្រហ្មញ្ញសាសនាណាញាតិញោមឬក៏អ្នកកាន់ហិណ្ឌូសាសនាតែងតែសម្គាល់ថាយើងទាំងអស់គ្នាដែលកើតមកនៅក្នុងលោកីនេះគឺព្រំជាអ្នកបង្កើតផែនដីនេះព្រំជាអ្នកបង្កើតអ្វីដែលបានកើតមកនៅក្នុងលោកីនេះគឺគេយល់ឃើញថាព្រះព្រំជាអ្នកបង្កើតញោមស្ដាប់តន់ទេហ្នឹងព្រំជាអ្នកបង្កើតហ្នឹងគេយល់ឃើញអញ្ចឹងតែព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់សម្ដែងនៅក្នុងទីនេះព្រះអង្គទ្រង់ត្រាស់ថាព្រំមិនមែនព្រំនៅលើមេឃទេមិនមែនព្រំដែលអ្នកនៅក្នុងលោកនេះគេនាំគ្នាធ្វើសក្ការៈគោរពបូជាទាំងដែលមិនដែលឃើញព្រំនោះមុខយ៉ាងម៉េចផងមែនញាតិញោមចូលឆ្នាំចិនចូលឆ្នាំចិនចូលឆ្នាំខ្មែរចិត្តដល់ថ្ងៃចូលឆ្នាំចិនចេះច្រឡំមាត់ចូលឆ្នាំខ្មែរយើងមិនមើលរឿងព្រំញាតិញោមគេបង្ហាញទស្សនីយភាពតាមកញ្ចក់ទូរទស្សន៍អីឥឡូវក៏មានតាមបណ្ដាញសង្គមអីហ្នឹងគេមិនសំដែងរឿងព្រំមានមុខ4អញ្ចឹងមែនទេហ្នឹងអញ្ចឹងពួកអ្នកកាន់ព្រហ្មញ្ញសាសនាហ្នឹងគេជឿជាក់ថាព្រំហ្នឹងឯងដែលជាអ្នកបង្កើតលោកីមួយនេះមករួមទាំងមនុស្សទាំងសត្វទាំងរុក្ខជាតិទាំងព្រៃភ្នំក្រំថ្មលតាវោអីសពគ្រប់ទាំងអស់នៅក្នុងលោកីមួយនេះគេយល់ឃើញថាព្រំហ្នឹងជាអ្នកបង្កើតមកគ្រប់យ៉ាងទាំងអស់ហើយដល់យើងយល់ឃើញថាចូលឆ្នាំហ្នឹងព្រំហ្នឹងចុះមកឲ្យសេរីសួស្តីអាហ្នឹងតាមអ្វីដែលខ្មែរយើងយល់ដល់ពេលពុទ្ធដីកាព្រះអង្គអត់បានសម្ដែងថាមានព្រំឯណាមកអញ្ចឹងទេគឺព្រំជាមេដាបិតាញាតិញោមស្ដាប់តន់ណាបើកាលណាតែយើងបានបូជាមេដាបិតាព្រះអង្គទ្រង់ត្រាស់សម្ដែងថាយើងនឹងកំពុងតែនៅជាមួយព្រំព្រោះហេតុអីពីព្រោះមេដាបិតាគាត់ជាអ្នកបង្កើតរូបយើងមកពិតប្រាកដអត់មែនដូចព្រំដែលគេធ្វើសក្ការៈបូជាមិនដែលឃើញមុខសោះប៉ុន្តែគោរពណាស់នោះទេប៉ុន្តែព្រំដែលនៅក្នុងផ្ទះជាមួយយើងយើងឃើញមុខហើយយើងដឹងជាក់ច្បាស់ក្នុងចិត្តតែម្ដងថាគាត់នេះជាព្រំរបស់យើងពិតប្រាកដមែនព្រោះអីព្រោះគាត់ជាអ្នកបង្កើតរូបយើងមកយ៉ាងពិតប្រាកដចឹងមែនទេញាតិញោមចឹងបានពុទ្ធដីកាខាងចុងបន្តិចព្រះអង្គសម្ដែងថាម៉េចព្រោះហេតុអីបានជាតថាគតត្រាស់សម្ដែងថាមេដាបិតាជាព្រំព្រោះមេដាបិតាជាអ្នកឲ្យជីវិតចឹងមែនញាតិញោមមេដាបិតាឲ្យជីវិតបើមេដាបិតាយើងមិនឲ្យជីវិតហើយមានព្រះឯណាមកជួយយើងរួចទេមានទេញោមហ្នឹងកើតមកបានបន្តិចអញអត់ស្រឡាញ់វាយកវាចេញមានព្រះណាមកជួយយើងរួចទេអត់ទេតែបើព្រះព្រំគឺម្ដាយយើងឪពុកយើង ស្រឡាញ់យើងចង់ទុកយើងយើងប្រកាសជាបានឃើញពន្លឺថ្ងៃពេលដែលយើងបានឃើញពន្លឺថ្ងៃហើយគាត់ស្រឡាញ់គាត់ពេញចិត្តយើងគាត់ចិញ្ចឹមបីបាច់ថែរក្សាយើងរហូតមកដល់យើងធំដឹងក្តីអីមានគ្រួសារអីបន្តទៅទៀតទៅនេះជាព្រំយ៉ាងពិតប្រាកដគឺមេដាបៃតាដែលជាអ្នកឲ្យកំណើតឲ្យជីវិតដល់កូនប្រុសស្រីញោមស្ដាប់ប៉ុណ្ណឹងបានទេហើយបានព្រះអង្គសម្ដែងទៀតថាមិនត្រឹមតែកូននឹងឈ្មោះថានៅជាមួយព្រំទេកូននឹងឈ្មោះថានៅជាមួយនឹងបព្វទេវីឬក៏បព្វទេវតានៅជាមួយទេវតាដើមទៀតញាតិញោមមិនទេវតាយើងចូលឆ្នាំខ្មែរថ្វាយអង្គមសាពះអុជធូបអុជទៀនបូជាមិនដែលឃើញមុខទេវតានឹងមុខមិនទេញាតិញោមបើចូលឆ្នាំខ្មែរបួងសួងចង់ញាតិញោមចង់ឃើញទេវតាមែនទេទេវតាឃើញទេវតាគេដាក់ម៉ោងប៉ុណ្ណេះទេវតាចុះមកនិយាយពីញាតិញោមសប្បាយបានឃើញទេវតាតាមទូរទស្សន៍ណាសប្បាយទេសប្បាយចង់ឃើញទេវតាមែនទេទេបើទេវតាថាឥឡូវខ្ញុំចុះទៅប៉ុន្តែចុះទៅខ្ញុំយោនអ្នកឯងមកដែរទៅជាមួយទេវតាទេញាតិញោមស្រឡាញ់ទេវតាទេស្រឡាញ់អត់ស្រឡាញ់បើទេវតានាំទៅនៅជាមួយទៅទេទៅអត់ញាតិញោមមើលឆ្លើយតាមត្រង់មើលទៅទេអាត្មាគិតថា100%គ្មានញាតិញោមណាទៅជាមួយទេវតាទេមែនញោមបាទអញ្ចឹងញាតិញោមបោកទេវតាទេអញ្ចឹងហ្នឹងដល់ថ្ងៃចូលឆ្នាំសែនអីខ្លះទៅអុជទៀនអុជធូបឲ្យទេវតាមកបោកឲ្យទេវតាឲ្យសិរីសួស្តីនឹងទេវតាដែលយើងគិតទេវតានៅលើមេឃអានឹងទេវតាយើងគិតយើងញាតិញោមមើលរឿងអ៊ូខុងច្រើនពេកចឹងទៅក៏គិតថាទេវតានៅលើមេឃដូចក្នុងរឿងអ៊ូខុងចឹងបាទប៉ុន្តែយើងកុំនិយាយរឿងទេវតាដែលយើងមើលមិនឃើញយើងនិយាយពីរឿងទេវតាដែលយើងមើលឃើញទេវតាគឺមេដាបៃតាទេវតាគឺមេដាបៃតានេះព្រះអង្គបញ្យល់ហេតុផលទៀតញាតិញោមអានបីដកឲ្យបានច្រើនរៀនធម៌អានសភៅធម៌ឲ្យបានច្រើនញាតិញោមនឹងយល់ធម៌ថាព្រះពុទ្ធសាសនានេះគឺពិតជាបង្ហាញហេតុហើយនឹងផលជាក់ច្បាស់ណាស់ញាតិញោមបាទមិនព្រះអង្គចេះតែថាទេគឺមានហេតុមានផលយ៉ាងណាមិញដែលព្រះអង្គថាមេដាបៃតាជាទេវតានេះហេតុអីបានទេវតាមេដាបៃតាឈ្មោះថាជាទេវតាពីព្រោះមេដាបៃតាជាអ្នកថែរក្សាកូនជាអ្នកឲ្យទឹកដោះកូនជាអ្នកមានឧបការៈច្រើនដល់កូនទេវតានៅក្នុងលោកនេះទេវតាលើមេឃគេយល់ឃើញថាទេវតានឹងថែរក្សាមនុស្សលោកយើងចឹងមែនញាតិញោមចូលឆ្នាំខ្មែរយើងបួងសួងទេវតាធ្វើអីមិនបួងសួងដើម្បីឲ្យទេវតានឹងថែរក្សាយើងមិនចឹងប៉ុន្តែពេលលំបាកអីដែលឃើញទេវតានឹងហោះមកជួយយើងទេដែលឃើញទេញោមឥឡូវជាពាក្យលុយគេមានដែលឃើញទេវតាឯណាមករាប់សងជំនួសយើងទេដែលឃើញទេវតាឯណាទៅខ្ចីលុយគេយកមកឲ្យយើងសងធនាគារទេប៉ុន្តែទេវតានៅក្នុងផ្ទះយើងនេះបើទៅប្រាប់គាត់បានទេបានអត់គិតការប្រាក់ទៀតញោមមែនអត់គិតការប្រាក់អត់សងក៏បានដែរខ្ចីមួយជីវិតនឹងយកទៅមែនញោមហ្នឹងហើយខ្ចីប៉ុណ្ណាបានប៉ុណ្ណឹងបើមាននៅក្នុងខ្លួនឲ្យតល្អស់បើអត់មានទេទៅខ្ចីគេតយកមកឲ្យកូនសងគេមែនញោមនេះជាទេវតានៅក្នុងផ្ទះចឹងទេវតានៅលើមេឃយើងមើលមិនឃើញមិនបាច់គោរពទេញោមគោរពក្តីមិនគោរពក្តីវាអត់មានជាសិរីមង្គលសួស្តីឯណាព្រោះតែយើងអុជទៀនអុជធូបបូជាទេវតានៅលើមេឃនឹងទេតែបើយើងបូជាទេវតានៅក្នុងផ្ទះយើងឈ្មោះថាមានសិរីសួស្តីពិតប្រាកដ អាត្មាភាពនិយាយមែនណាញោម។ ទាំងអ្នកដែលធ្វើកិច្ចការងារឧទាហរណ៍ថាត្រូវទៅណាផ្លូវឆ្ងាយមិនបាច់បន់ទេវតាលើមេឃឲ្យជួយទេមកថ្វាយបង្គំមេដាបៃតាបើគាត់នៅរស់យើងថ្វាយបង្គំគាត់បើគាត់ចែកឋានទៅហើយមានធាតមានកោតគាត់ថ្វាយបង្គំគាត់ហើយសុំពរជ័យពីគាត់នេះឯងជាពរជ័យដែលយើងលឺនឹងតិចពិតណាញោមលឺនឹងតិចពិតហើយចេញអំពីចិត្តបរិសុទ្ធទៀតមែនញោមទេវតានៅលើមេឃនេះស្រឡាញ់យើងតែពេលយើងឲ្យអីស៊ីទេយើងបូជាទៅគេស្រឡាញ់យើងហើយប៉ុន្តែទេវតានៅក្នុងផ្ទះនេះថែរក្សាយើងដោយអត់មានគិតថាយើងសោកប៉ាន់ទេមែនញោមតិចតែថាទេវតានៅលើមេឃអត់ចេះខូចពុកអាលួយដែរណាញោមទេវតានៅលើមេឃពុកអាលួយជឿថាពុកអាលួយទេញោមទេវតានៅលើមេឃបើយើងមិនបូជាគេអត់រក្សាយើងទេអានឹងមិនពុកអាលួយសោកប៉ាន់ហើយនឹងសោកប៉ាន់បងប៉ុន្តែទេវតានៅក្នុងផ្ទះអត់បូជាក៏គាត់នៅតែស្រឡាញ់យើងស្រឡាញ់ស្មោះទៀតណាស្រឡាញ់ស្មោះជាងទេវតានៅលើមេឃនេះហើយញាតិញោមត្រូវធ្វើដំណើរផ្លូវឆ្ងាយចង់បានសេរីសួស្តីមកសុំពរជ័យពីមេដាបៃតាហើយបើត្រូវការបើខ្លួនឯងកើតគ្រោះអីញាតិញោមមិនបាច់ចាំទៅរកលោកឲ្យស្រោចទឹកទេឲ្យម៉ែឪស្រោចទឹកឲ្យញាតិញោមជឿអាត្មាទេលោកជួនកាលស្រោចទឹកយកលុយឯងញោមចិត្តឃើញចិត្តអាក្រក់ទេអាស្រោចទឹកយកលុយហ្នឹងចិត្តអាក្រក់តើលោភលន់ចង់បានលុយគេឃើញលុយគេបានស្រោចទឹកឲ្យគេប៉ុន្តែដល់ពេលម្ដាយឪពុកយើងនេះមានឃើញទ្របយើងបានគាត់ស្រោចទឹកឲ្យទេមានគិតអញ្ចឹងទេអត់ទេមិនបាច់ចាំឲ្យទំនឹបច្រើនបានសេរីសួស្តីទេម្ដាយឪពុកមិនបាច់ឲ្យអីក៏ដោយថ្វាយអង្គមគាត់3ដងស្រក់ទឹកភ្នែកទៀតមែនញាតិញោមហ្នឹងស្រក់ទឹកភ្នែកហើយស្រោចទឹកឲ្យយើងបានសេរីសួស្តីចេញពីចិត្តបរិសុទ្ធរបស់គាត់តែម្ដងអានេះឯងជាសេរីសួស្តីពិតនៅក្នុងផ្ទះរបស់យើងដែលយើងមើលហួសមើលកន្លងយើងអត់ដឹងថានឹងជាអ្នកដែលឲ្យសេរីសួស្តីយើងពិតប្រាកដនេះជាមូលហេតុដែលព្រះសម្មាសម្ពុទ្ធព្រះអង្គទ្រង់ត្រាស់ថាមេដាបៃតាជាទេវតាដោយបើយើងប្រៀបធៀបដោយអាត្មាភាពលើខាងដើមអញ្ចឹងទេវតានៅលើមេឃគេជឿថាទេវតានឹងថែរក្សាមនុស្សលោកប៉ុន្តែមិនដែលឃើញថែរក្សាទេមែនញាតិញោមមិនដែលឃើញថែទេអាហ្នឹងយើងជឿតាមតែយើងជឿទេជឿមិនក៏ជឿដែរប៉ុន្តែភាពជាក់ស្ដែងយើងមិនដែលឃើញទេវតាឯណាមកចុះថែរក្សាមនុស្សលោកទេមែនញាតិញោមហ្នឹងប៉ុន្តែទេវតាដែលថែរក្សាមនុស្សពិតប្រាកដគឺមេដាបៃតា។